สุสดายโลกโลกใส่เนกัญญาออกกลุ่มเนี่ยได้ใต้บัลสนาบกรรมวิธีปรมิ้นระบบปัจจุบันอันตรายชิดเอฟอีในปีนี้มองมุ่ยรัสเซียกรรมวิธีปรมิ้นดาวใส่สุเพียโลกคนแสนโลกคนแสนประมิ้นมหาอำนาจปีพบโลกมันเอาลูกได้ขนมเกตกาปติขนมกัมพูชีกระทรวงพลังงานมันจีเอาคริสแทนทนีเกียร์นึงมีกรอหันยุทธ์หลักโดมาปฏิจกรรมได้สลดเลี้ยงนึงกระทรวงเศรษฐกิจนึงทนีเกียร์ชิดเอาบ้านมุ่งทางไอตีดอกมีเนียตุสนาเกตประมุขรถลาวในกัมพูชีสลดเปลือกปลุ่มได้
ពីកុំភៈនេះបានប្រមានដល់ប្រទេសមហាអំណាចពិភពលោកមួយដែលលោកមិនបានបញ្ចេញឈ្មោះនោះទេប៉ុន្តែគេស្គាល់ជាទូទៅថាសហរដ្ឋអាមេរិកការប្រមានគឺបន្ទាប់ពីមហាអំណាចមួយនេះបានថ្កោលទោសវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយខណៈដែលប្រទេសផ្សេងទៀតបាននៅស្ងៀមលោកនាយរដ្ឋមន្ត្រីបានបរិហាថាច្បាប់ដែលកម្ពុជាទើបអនុម័តនេះគឺមិនមែនដូចអ្វីដែលមហាអំណាចបានទម្លាក់គ្រាប់បែកសម្លាប់ពលរដ្ឋកម្ពុជាកាលពីអតីត
គឺបន្ទាប់ពីស្ថានទូតសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍ថ្កោលទូតវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយស្ថានទូតអាមេរិកគឺជាស្ថានទូតតែមួយគត់នៅក្នុងចំណោមស្ថានទូតនានានៅក្នុងប្រទេសកម្ពុជាដែលបានចេញមុខថ្កោលទូតច្បាប់នេះដោយចាត់ទុកថាការវិសោធនកម្មគឺជាការដាក់កំហិតទៅលើគណៈបកនយោបាយព្រោះតែច្បាប់នេះបានផ្ដល់អំណាចខ្លាំងជ្រុលពេកទៅដល់រដ្ឋាភិបាលដើម្បីរំលាយគណៈបកនយោបាយមួយចោលដោយស្របទៅតា
ជំហរចាំបាច់នានាដើម្បីធានាឲ្យមានការបោះឆ្នោតដោយសេរីនិងតម្លាភាពនាពេលខាងមុខនេះផងដែរការអំពាវនាវនេះគឺគណៈពេលដែលប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានផ្ទៀតចេញពីដំណែងប្រធានគណៈបកប្រឆាំងធំជាងគេក៏ដោយសារតែការវិសោធនកម្មច្បាប់នេះផងដែរ បន្ថែមពីនេះអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាកាលពីពាក់កណ្ដាលខែកន្លងទៅថ្មីៗនេះបានជួបជាមួយនឹងប្រមុខបកប្រឆាំងលោកកឹមសុខាដើម្បីពិភាក្សាស្ដីពីការវិវត្តស្ថានភាពនយោបាយនៅកម្ពុជាចុងក្រោយមួយវិញទៀតសហរដ្ឋអាមេរិកក៏នៅតែប្រកាន់គោលជំហរតឹងរ៉ឹងចំពោះកម្ពុជាលើបញ្ហាបំណុលដែលប្រទេសនេះបានជំពាក់ការពីសម័យលន់នល់ចំណុចទាំងនេះហើយដែលធ្វើឲ្យប្រមុខរដ្ឋាភិបាលកម្ពុជាបានចេញមុខ
ដែលជារដ្ឋមន្ត្រីបានបរិហារសហរដ្ឋអាមេរិកថាកំពុងតែបន្តគូលនយោបាយជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាដែលមហាអំណាចមួយនេះធ្លាប់បានធ្វើការពីអតីតកាល សម័យអតីតកាលដែលលោកនាយករដ្ឋមន្ត្រីបានអាងថាអាមេរិកបានទម្លាក់គ្រាប់បែករាប់លានតោនលើទឹកដីកម្ពុជានិងបានសម្លាប់ជីវិតមនុស្សថែមទៀតផងដោយមិនបានគិតពីលទ្ធិប្រជាធិបតេយ្យនោះទេលោកនាយករដ្ឋមន្ត្រីបានគូបញ្ជាក់បន្ថែមថាមហាអំណាចដ៏ធំនេះបានបំផ្លាញប្រទេសជាច្រើននៅលើពិភពលោកជាពិសេសនៅតំបន់មជ្ឈិមបូព៌ាមួយចំនួនដែលកំពុងតែបន្តបង្កើតសោកនាដកម្មចំពោះប្រជាជននៅទីនោះលោកនាយករដ្ឋមន្ត្រីក៏បានចោទជាសន្និដ្
ជាដែលឬយ៉ាងណាសម្រាប់លោកនាយករដ្ឋមន្ត្រីប្រទេសធំនិងប្រទេសតូចត្រូវតែធ្វើការដោយស្មារតីភាពគ្នាគិតពីប្រយោជន៍រៀងៗ ខ្លួននិងគោរពច្បាប់គ្នាទៅវិញទៅមករហូតមកដល់ពេលនេះស្ថានទូតសហរដ្ឋអាមេរិកនៅមិនទាន់មានប្រតិកម្មឆ្លើយតបចំពោះលោកនាយករដ្ឋមន្ត្រីវិញយ៉ាងណានោះទេនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យភ្នំពេញអន្តរជាតិនៅព្រឹកថ្ងៃទី22កុម្ភៈឆ្នាំ2017នេះនៅវិសាស្
ដែលត្រូវនឹងអ្នកវិភាគលោកនាយករដ្ឋមន្ត្រីលើកឡើងថាលោកចូលចិត្តណាស់អ្នកវិភាគតែកុំមកជេនឹងស្នើឲ្យមានការគោរពសិទ្ធិអ្នកដទៃជាមួយគ្នានេះដែរលោកហ៊ុនសែនក៏បានណែនាំឲ្យប្រព័ន្ធផ្សព្វផ្សាយចុះផ្សាយសារពេញមួយឆ្នាំដែលមានខ្លឹមសារទាត់ចោលរាល់ការយល់ឃើញថាមីក្រូហិរញ្ញវត្ថុទាំងអស់ជារបស់រដ្ឋសូមស្ដាប់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលរៀបចំឡើងដោយញឹកញាប់ផងអាឡូវខ
ីបញ្ហានេះលោកឈុំសុជាតិយើងធ្វើយូរហើយត្រូវនឹងប៉ុណ្ណាដងឯទី3ហ្នឹងគឺពេលទីឡាគាត់បានជួបកម្លាំងគាត់មកនឹងតាមគាត់យើងថាមិនឲ្យយើងធ្វើផ្លូវទេព្រោះផ្លូវហ្នឹងស្ថាប័នលើដល់ប្រមាណតែលើពេលគាត់អញ្ចឹងទៅយើងចង់មានបញ្ហាហឹងខ្លាំងមើលទៅទឹកខាងគេគាត់ទៅទៅទៅវិធីដើម្បីឲ្យខាងទីឡាគាត់យល់ព្រមឲ្យយើងធ្វើទៅបន្តប៉ុន្តែអំសល់នេះមកដល់ឥឡូវនេះគឺខាងទីឡាលោកនៅតែមិនព្រមអនុញ្ញាតឲ្យយើងធ្វើផ្លូវតាមលើព័ត៌មានផ្សេងៗទៀតតាមជំឡងខាងគាត់យើងអញ្ចឹងទៅខាងទីខ្សែយើងក៏អាចត្រូវទៅអបកម្មជាគឺយើងនៅតែរក្សាការធ្វើទៅដដែលយើងមិនប្លង់ទេការធ្វើទៅដដែលហើយយើងនៅរក្សាព័ត៌មានពីសុភ័យយ៉ាងដដែលគឺមិនអនុញ្ញាតឲ្យមានបញ្ហាណាមួយរំលោភគឺព័ត៌មានពីសុភ័យយើងទេប៉ុន្តែជាវិធីដោះស្រាយយើងបានតែទៅសន្តិវិធីដោយសារព្រោះខាងកម្មការគុំដែនឡាវកម្ពុជាយើងបានសន្មតថាថាទីនេះគឺកំឡប់នៅផែនទីបារាំង100,000ហ្នឹងគឺផែនទីហ្នឹងគឺជាធ្វើអ្វីនៅក្នុងគណៈភិបាលយើងទេ100,000ដីឡាវទេទីឡាវទីតាលោក
ចាស់អាដាមស្របពេលដែលបញ្ហាតានតឹងកំពុងតែកើតមាននៅតាមព្រំដែនរវាងប្រទេសទាំងពីរនៅថ្ងៃនេះវត្តមានរបស់លោកប្រធានាធិបតីឡាវបានមកដល់ទឹកដីកម្ពុជាហើយតាមរបៀបវារៈលោកប្រធានាធិបតីត្រូវមានជំនួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដូច្នេះតើអាចទេដែលប្រមុខដឹកនាំទាំងពីរអាចនឹងលើកយកបញ្ហាដែលកំពុងតែតានតឹងនៅខាងព្រំដែននឹងមកពិភាក្សាគ្នានៅក្នុងជំនួបនេះលើកនេះ ជាប្រសងដើម្បីរកផលប្រយោជន៍ផ្ទាល់ខ្លួនដែរដើម្បីដោះស្រាយសកម្មភាពរៃអង្គាសឬបានបាត់ខ្លែងខ្លាយនៅក្នុងរាជធានីភ្នំពេញព្រះអង្គចាត់ទុកសកម្មភាពរៃអង្គាខ្លះថាបានប៉ះពាល់ដល់ព្រះពុទ្ធសាសនានិងសណ្ដាប់ធ្នាប់សាធារណៈព្រះអង្គមិនអនុញ្ញាតឲ្យមានសកម្មភាពបែបនេះក្នុងទីក្រុងទេហើយបើមានព្រះសង្ឃឬពុទ្ធបរិស័ទណាចង់រៃអង្គាលុះត្រាតែមានកន្លែងសមរម្យព្រះអង្គបានថាសកម្មភាពបែបនេះក៏ធ្វើឲ
ដែលបានចោទប្រកាន់ថាលោកស្រីអឹមចែមក្នុងសំណុំរឿងស៊ុនស៊ុនបួនរៈមួយត្រូវបានបដិសេធគូជំរាបថាលោកស្រីអឹមចែមត្រូវបានសាលាក្តីខ្មែរក្រហមដាក់ឲ្យថាត់ក្រោមការត្រួតពិនិត្យដោយកម្លាំងមុខកាលពីថ្ងៃទី3ខែមីនាឆ្នាំ2015ប្រជុំមុខចំពោះបទឧក្រិដ្ឋមនុស្សជាតិដែលបានប្រព្រឹត្តទៅនៅមន្ទីរសន្តិសុខភ្នំត្រយូងនិងការដ្ឋានស្ពានស្រែងគឺជាបទឧក្រិដ្ឋប្រឆាំងនឹងមនុស្សជាតិដែលនៅក្នុងនោះមានការធ្វ
ការធ្វើឲ្យទៅជាទេសកលនៅក្នុងមន្ទីរឃុំឃាំងការធ្វើទុកបុកម្នេញដោយមូលហេតុនយោបាយនិងអំពើអមនុស្សធម៌ផ្សេងទៀតនៅមន្ទីរសន្តិសុខភ្នំត្រយូងនិងការធ្វើឃាតមនុស្សនៅនិងអំពើអមនុស្សធម៌ផ្សេងទៀតនៅការរដ្ឋានស្ពានស្រែង ដោយឡែកគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនឹងយុតិធម៌នៅកម្ពុជាហៅកាត់ខំហ្វ្រែលបានចេញសេចក្តីប្រកាសព័ត៌មានមួយអះអាងរកឃើញភាពអវិជ្ជមានមួយចំនួនរបស់រដ្ឋសភាកម្ពុជានៅឆ្នាំទី3នៃរដ្ឋសភានីតិការទី5កន្លងទៅភាពអវិជ្ជមានទាំងនោះរួមមានការអនុម័តវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលធ្វើឡើងដោយបកកណ្ដាលអំណាចបានបើកផ្លូវដំណាងរាស្ត្របកកណ្ដាលអំណាចឲ្យអាជ្ញាធរចោទប្រកាន់ចាប់ខ្លួនឃា
การบัญชีมาเตะขนมเตะประชุมระบบรัฐสภาយើងងាកមកជំរាបជូនព័ត៌មានអន្តរជាតិវិញម្ដងនៅថ្ងៃអង្គារទី21កុម្ភៈនេះលោកប្រធានាធិបតីបារាំង François Hollande បានចូលរួមនៅក្នុងសន្និសីទអន្តរជាតិស្ដីពីកូម៉ានៅក្នុងតំបន់ចំនួនកម្មវត្ថុនៃសន្និសីទដែលផ្ដួលផ្ដើមឡើយបារាំងដោយបារាំងនិងចូលរួមដោយអង្គការ UNICEF ព្រមទាំងប្រទេស80រួមទាំងអង្គការអន្តរជាតិនិងអង្គការក្រៅរដ្ឋាភិបាលមានគោលដៅដាស់តឿនស្មារតីសហគមន៍អន្តរជាតិឲ្យជួយគិតគូរពីជីវិតកូម៉ាជាច្រើនលានអ្នកដែលកំពុងរស់នៅក្នុងប្រទេសឬតំបន់មានចំនួនប្រដាប់អាវុធលោក François Hollande យល់ឃើញថាស្ថានភាពហាក់នៅបន្តដុនដាបនិងបានអំពាវនាវឲ្យមានអន្តរាគមន៍ជាបន្ទាន់យើងស្ដាប់ប្រសាសន៍របស់លោក Hollande ដែលប្រែសម្រួលដោយគុជគុណធីរាជាច្រើនអ្នកបានស្លាប់នៅក្នុងយន្តហោះធុនស្រាមួយដែលបានបើកបុកទំនាយមជ្ឈមណ្ឌលពាណិជ្ជកម្មមួយកន្លែងនៅក្បែរទីក្រុង Melbourne យន្តហោះ Bears Crash បានបើកបុកមជ្ឈមណ្ឌលលក់ទំនិញដែលមិនទាន់បើកទ្វារលក់នៅឡើយនៅក្បែរប្រលានយន្តហោះ Asian Donfield Airport ខាងជើងទីក្រុង Melbourne អាជ្ញាធររដ្ឋបានថ្លែងនៅថ្ងៃពុធនេះថាគ្រោះថ្នាក់ជីនេះជាឧបទ្ទវហេតុដ៏អាក្រក់បំផុតក្នុងរយៈពេល30ឆ្នាំចុងក្រោយនេះអង្គការដើម្បីតម្លាភាពអន្តរជាតិ Transparency International ទើបតែបានចេញរបាយការណ៍មួយស្ដីពីផលអវិជ្ជមាននៃអំពើពុករលួយយោងតាមរបាយការណ៍នេះអំពើពុករលួយគឺជាប្រភពដ៏ចម្បងដែលជំរុញឲ្យមានសកម្មភាពបះបោរហិង្សានិងបានជំរុញឲ្យមនុស្សដើរតាមក្រមភិបរកម្មជ្រុលនិយមកាន់តែច្រើនអង្គការនេះក៏បានអំពាវនាវឲ្យរដ្ឋាភិបាលទាំងអស់ជាពិសេសប្រទេសមហាអំណាចផ្ដល់អាទិភាពដល់ការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយទូទាំងពិភពលោកដើម្បីជាមធ្យោបាយទប់ស្កាត់ការរីកឡើងនៃចលនាភិបរកម្មយើងស្ដាប់មកពីក្រមចលនាភេរវកម្មដូចជាក្រមជីហាតអង្ការរដ្ឋអ៊ីស្លាមជាដើមកាន់តែរីកធំទៅធំទៅនៅពេលណាដែលមនុស្សម្នាបាត់បង់ទំនុកចិត្តទៅលើអ្នកដឹកនាំប្រទេសនៅពេលពួកអ្នកកាន់អំណាចមិននាំគ្នាធ្វើការដើម្បីបម្រើប្រជាជនតែបែរជាជញ្ជក់ឈាមអង្គៀមផលប្រយោជន៍ពីជនក្រីក្រនិងនៅពេលណាដែលផលប្រយោជន៍សេដ្ឋកិច្ចត្រូវបានផ្ដល់ទៅឲ្យតែបាក់ពួកមនុស្សមួយក្តាប់តូចនៅក្នុងសង្គមគឺការបាត់បង់ទំនុកចិត្តការបាក់ទឹកចិត្តការឈឺចាប់ដោយសារតែអំពើអយុត្តិធម៌ក្នុងសង្គមដោយសារតែអំពើពុករលួយនេះហើយទើបជំរុញឲ្យមនុស្សមួយចំនួនធ្លាក់ទៅក្នុងការអូសទាញរបស់ពួកភេរវកម្មជ្រុលនិយមនេះគឺជាសេចក្តីសង្ខេបនៃរបាយការណ៍របស់អង្គការ Transparency International ស្ដីអំពីអំពើពុករលួយរបាយការណ៍នេះបានលើកឡើងជាឧទាហរណ៍អំពីករណីដើរអូសទាញប្រមូលមនុស្សរបស់ពួកជីហាតអង្គការរដ្ឋឥស្លាមនិងពួកឧទាម Boko Haram ជាដើមមួយវិញទៀតអំពើពុករលួយរបស់អាជ្ញាធរក៏ជាប្រភពនៃបរាជ័យនៃការប្រយុទ្ធនឹងចលនាភេរវកម្មដែរដូចជាក្នុងករណីទាហានអ៊ីរ៉ាក់ដែលមានតែឈ្មោះចំនួន 50,000 នាក់ហើយពុំមានវត្តមានពិតប្រាកដដែលបណ្ដាលឲ្យកងទ័ពអ៊ីរ៉ាក់បាត់បង់ក្រុងមូស៊ូលទៅក្នុងដៃក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមនៅឆ្នាំ2014អង្គការដើម្បីតម្លាភាពអន្តរជាតិបានអំពាវនាវឲ្យរដ្ឋាភិបាលនៃប្រទេសមហាអំណាចប្រទេសម្ចាស់ជំនួយឲ្យគិតគូរផ្ដល់អាទិភាពទៅដល់ការលុបបំបាត់អំពើពុករលួយអង្គការនេះបានក្រើនរំលឹកថាប្រទេសមហាអំណាចត្រូវពិចារណាឡើងវិញអំពីគោលជំហរនិងទំនាក់ទំនងរបស់ខ្លួនជាមួយនឹងមេដឹកនាំផ្ដាច់ការនានាការដែលបន្តបិទភ្នែកបន្តទទួលយករបបនៃមេដឹកនាំផ្ដាច់ការពុះពេញដោយអំពើពុករលួយជាថ្នូរនឹងពាក្យថាស្ថិរភាពនោះគឺវាគ្រាន់តែជាការបដិសេធមិនព្រមសម្លឹងមើលទៅវែងឆ្ងាយព្រោះថាទៅថ្ងៃមុខរបបផ្ដាច់ការដែលចិញ្ចឹមអំពើពុករលួយទាំងនោះនឹងបង្កជាចលនាភេរវកម្មជ្រុលនិយមហើយក្រុមជ្រុលនិយមទាំងនឹងមកបំផ្លាញស្ថិរភាពពិភពលោកជាក់ជាមិនខាននៅប្រទេសម៉ាឡេស៊ីវិញស្ត្រី2នាក់ដែលត្រូវបានចាប់ខ្លួនតាក់ទងទៅនឹងការសម្លាប់លោកកឹមចុងណាមបងប្រុសពាក់កណ្ដាលនៃមេដឹកនាំកូរ៉េខាងជើងកឹមចុងអ៊ុននៅទីក្រុងកូឡាឡាំពួរត្រូវបានប៉ូលីសរាយការណ៍ថាពួកគេបានចូលរួមក្នុងការវាយប្រហារដោយប្រើថ្នាំពុលសពលោកកឹមចុងណាមដែលជាបងប្រុសទី3ម្ដាយជាមួយនឹងលោកកឹមចុងអ៊ុន
កំពុងត្រូវបានរដ្ឋអំណាចម៉ាឡេស៊ីបន្តរក្សាទុកនៅកន្លែងតម្កល់សពក្នុងមន្ទីរពេទ្យមួយកន្លែងស្ថិតនៅក្នុងទីក្រុងកូឡាឡាំពួរនេះពលិមស្វាងស្រាងស្រាងថ្ងៃអង្គារនេះរដ្ឋអំណាចម៉ាឡេស៊ីក៏បានបញ្ជូនកងកម្លាំងប្រដាប់អាវុធមួយក្រុមចូលទៅក្នុងបរិវេណមន្ទីរពេទ្យដើម្បីការពារសពលោកកឹមចុងណានវត្តមានកម្លាំងកងកម្លាំងប្រដាប់អាវុធម៉ាឡេស៊ីក៏ដោយសារតែលិចលឺព័ត៌មានថាកូនប្រុសរបស់សពលោកកឹមច
បានអនុញ្ញាតឲ្យបកប្រឆាំងបន្តប្រើប្រាស់រូបថតរបស់លោកនៅក្នុងគណៈបកប្រឆាំងបន្តទៀតបើទោះបីជាលោកឈប់ជាសមាជិកនិងប្រធានបកប្រឆាំងនេះក្តីសម្រាប់បកប្រឆាំងរូបថតដែលលោកសំរងស៊ីឈរចាប់ដៃជាមួយលោកកឹមសុខាគឺជានិមិត្តរូបនៃការសាមគ្គីមិនបែកបាក់រវាងលោកសំរងស៊ីនិងលោកកឹមសុខាមន្ត្រីបកប្រឆាំងអះអាងថាគណៈបកនឹងមិនផ្លាស់ប្តូររូបថតនោះចេញទេប៉ុន្តែមានការចោទជាសំណួរថាតើការបន្តប្រើប្រាស់រូបថតរបស់តួន
ប្រកាសអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិបន្តយករូបថតឬរូបគំរូរបស់លោកដែលឈរចាប់ដៃលើកទៅលើជាមួយនឹងលោកកឹមសុខាប្រើប្រាស់បន្តទៀតបើទោះបីជាលោកនៅពេលនេះលែងជាប្រធានគណៈបក្សប្រឆាំងតទៅទៀតហើយក្តីប៉ុន្តែមានការចោទជាសំណួរថាតើការបន្តប្រើប្រាស់រូបថតរូបគំរូរបស់លោកសំរងស៊ីដែលជាតនដិតអាចជាការខុសច្បាប់ឬទេលោកសុកសំអឿនប្រធានក្រុមអ្នកច្បាប់ការពារសិទ្ធិមនុស្សកម្ពុជាបានបញ្ជាក់ ท่านเดชอัมเมนเดนฮามฮามเหลืองปกโกนาไอเดตแต่มาสัตย์เองก็มาโยกการสัตย์มอคือจุบไอยังไงนะในจมพัวเรืองบุคคลที่ไอเดชนี่จะอัมเมนเลยโลกของประเทศเนี่ยน้องเปียกกันนะกรรมธิการจิตริบจำกาบัชนาหากัดถากก็จะบอกบางปัจจุบันเราจะจำนวนนั้นมันมีใจจะบังพาอาสารุปภาพบางที่ต่ออัมเมนนะแต่เราก็เป็นที่ยืนสาวบองพิจารณาเมื่อท่า การโฆษณาหรือก็การเปลี่ยนที่เป็นจิตรอดจะทิ้งการคอนโทรลหรือว่าจิตรอดมาสัญจรเกี่ยวกับรูปภาพมากระนั้นก็มาเอาใจจิตรูปภาพแบบปั๊บปอหรือว่าแบบสัตว์ให้หอยนางรูปประสานกวาดก็คือการประพันธ์ รูปเพียบในการจับได้ระบอบลูกซ้อมแรงซีดหนึ่งลูกกำศขาคือเจียนมัตตรุกในการสร้างเมื่อกี้มันใบบ้าระบอบไม่ได้งอบอย่างปีได้เมียนประพบมอกจันปีคณะปะปีคือคณะปะซ้อมแรงซีดหนึ่งคณะปะสัตย์มนุษย์ได้บานรูปรวมคณิกาปิชนำปีป้อนดับปีหายบังการบานเชื่อคณะปะสงกรูเจียดโจรุ่มกาบชนอดเจียดกาปิชนำปีป้อนดับใบได้ตัวบานห้าสปรัมอัสนะในขนมรสเพียบัตัวใบจีฉบับมันบานใจฉบับอัมปีจมลดในกาพลับดูรูปเพียบระบอบต้นเด็ด ก็เป็นได้ลูกศรไอ้สั้นเนี่ยน้องเปี๊ยกกับนักปะประชุมกัมพูชีบานเลือกหลังทาเอาไว้ในลูกศรแมลงสีบานฟืนนี้คือบางแห่งทาลูกศรแมลงสีเนื้อแต่มีการสับสไนเกิลเอร์บอลลูกจำนายลูกคิวสุเพียเนี่ยน้องเปี๊ยกกระสุนหาปฏิวิญบานจัดตุกทาลูกศรแมลงสีมันแม่จีโกนพรอกนุตีลูกคิวสุเพียยมกระทาประสมบาร์ยมทีไอ้ตำซ้อมอย่างสียมกระทาเอาไว้ในยมบานคือขัดเลียนเลงยาวไปแค่ตั้งคือเกี่ยวกับกลุ่มต่างออกปะไรทา พิจารณาสานั้นมาเลยก็จับองค์การการเรื่องอะไรนะเราถึงเพียงพอก็เราก็ไปอะไรไปหมดเลยตอนนั้นมาเลยมาสั้นเลยก็อนุญาตเช่นมาเลยท่าก็ไปตาตู้ตาจีเนี่ยแต่มันเป็นตามเปียกก็แต่ปานใหญ่ๆลูกซอกอีสานชมโยธาไม่ใช่เรื่องติดน้องรบบ้อขณะปะสังคมเชียงนั่งไอ้ก็จังโยรูปดอกตึกสิ่งตื่น โฆษณากับบ้านก็จังเยารูปตอนบิดนาในโฆษณากับบ้านนี่เรื่องก่อนปัญญาสำคัญแต่ตาไปเจ็บปวดรัดลูกบอสนอนเอาหรืออ่อนตะปันนั่งเองก็มันได้ยมโยธาไม่เกี่ยวหมายจิตตาเราบอกรอมซ้อมแรงซีสไตล์กราวยัยตัวเนตีนึงได้ทาเกียวีระเพียบวีระชนองการเลี้ยบมองตัวเนตีเกียวประเทียนนึงสมาชิกเพียบเราบอกขณะป่านนี้แบบสไตล์กราวยัยจังในเตรียมเตี้ย เอาอย่างเมียนมุกในขนมอันนั้นคือทางกายพระนายจะบอกไปเจ็บปวดรอดตะเทียบอันนั้นคือยมโยธานั่นคือเรื่องก้อนที่ยมขณะปะปิจิจุนอ่อนเมียนจับอารมณ์ไม่ได้ก็จังมาไอ้ดาไปเอาแต่สมกูกาปิโกโจบอกแกอันยาน
សមជាថាលោកសំរងស៊ីបានលៀនចេញពីប្រទេសគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី11ខែកុម្ភៈឆ្នាំ2017ស្របពេលដែលរដ្ឋាភិបាលកម្ពុជាបានស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបក្សនយោបាយដែលបានហាមឃាត់ទណ្ឌិតមិនអោយធ្វើជាប្រធានឬអនុប្រធានគណៈបក្សតទៅទៀតត្បិតលោកសំរងស៊ីដែលបច្ចុប្បន្នកំពុងរស់នៅក្រៅប្រទេសបានជាប់បណ្ដឹងចំនួន8នៅឯតុលាការកម្ពុជាសម្រាប់គណៈបក្សប្រឆាំងលោកសំរងស៊ីនៅតែជានិមិត្តរូបរ
ជាពីលោកស្រីមួសុខហ៊ូប្រធានផ្នែកកិច្ចការសាធារណៈនៃគណៈបក្សសង្គ្រោះជាតិចំពោះយើងយើងអត់មានទៅផ្លាស់ប្ដូរបណ្ដូស្លាកគណៈបក្សសង្គ្រោះជាតិទេចា៎ហើយស្លាករបស់យើងគឺសញ្ញាព្រះអាទិត្យ ស្លាករបស់យើងគឺមានកាត់កាន់ដៃគ្នារវាងលោកប្រធានសំរងស៊ីនិងលោកប្រធានស្អីទីកឹមសុខាបើថាយើងកុំថាប្រធានឬប្រធានស្អីទីតោះយើងនិយាយថាមានវីរៈជនខ្មែរពីររូបចាលោកសំរងស៊ីលោកកឹមសុខាហើយថ្ងៃក្រោយយើងចង់ដាក់អ្នកណាទៀតយើងចង់ថែមអ្វីទៀតយើងចង់ដាក់ដកអ្វីទៀតទុកឲ្យយើង ម្ចាស់នៃប៉ាណូនោះម្ចាស់នៃគណៈប៉ាណូគាត់ទៅខ្លួនឯងហើយទុកជូនអ្នកដែលដាក់បន្ទុកឲ្យយើងម្ចាស់ឆ្នោតដាក់បន្ទុកឲ្យយើងចុះលោកស្រីមួសុខុបន្ថែមហើយមិនត្រឹមតែប៉ុណ្្នឹងទេយើងសូមថ្លែងអំណរគុណដល់លោកប្រធានសំរងស៊ីដែលអនុញ្ញាតឲ្យយើងប្រើបន្តហើយយើងអត់មានឃើញថាកន្លែងណាដែលខុស នឹងច្បាប់ទេហើយបើសិនជាអ្វីក៏ដោយរូបភាពលោកប្រធានក៏ដោយរូបភាពអ្នកណាក៏ដោយទុកជូនម្ចាស់ឆ្នោតលោកមីនិឆៃតាមសម្លេងឆ្នោតរបស់ម្ចាស់ឆ្នោតទៅចុះចាខ្ញុំសូមយល់ឃើញថាជាការគ្រប់គ្រាន់ហើយដែលធ្វើការយាយីដល់គណៈបកសង្គ្រោះជាតិខ្ញុំយល់ឃើញថាដាក់ច្បាប់ប៉ុណ្ណឹងត្រឹមហូតដល់ឈានទៅចង់ឲ្យមានការរំលាយគណៈបកណាក៏ដោយទុកឲ្យគណៈបកនោះគេមានសេរីភាពខ្លះផងសេរីភាពនៅក្នុងការដាក់បដូគេដាក់
ដែលមានការបោះឆ្នោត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 ដែលមានការបោះ
ແລະໄດ້ປົວຄະນະປະຈາຊົນຄືຈັ່ງຈັບນັ້ນຖ້າຍອັນນັ້ນឲ្យປະຈາຊົນຮອດເບີສັນນິຖານໄປຢ່າງໃດໃຫ້ຈະປູຈອບໄປລົດທະພີປີເລື່ອງຈອບບັນຕັນໃສໆນັ້ນຊື່ຕະລາການກົມປົງໄຈຈັດອີ່ຕິເຕມັນຕອນສໍາລັດຖ້າຢ່າງນາເດບາດລູກຄ້ອງປະທີຊົມຖ້າໄປຈະບ່ອນມັນມີການຄ້ອງເດນະໃນແຕ່ມີການສໍາລັດນາຕຸຍເປັນຫຍັງຊິນະບາດລູກຄິດສຸພະ ไอ้เราพยายามทำหน้าที่ทุกวันเป็นคนตรงเรียนเลยก่อนนะผู้คนจะกัดหน้าที่ไว้จะปีกว่าก่อนยิ่งให้คนดูแต่กรุ๊ปเปียกกว่าก่อนยิ่งกระทะไอ้เราทำหน้าที่ก็จะโค้ดต้องแม่ก็บอกทำไมเราเป็นตามทุกประพันธ์นะมันคืออะไรใช่หรือไม่ลูกปฏิเสธสำนักสีจมพูยิ่งพยมเนื้อแต่จะเปลี่ยนอดดำกติลูกปฏิเสธสำนักสีชันเตะ របស់លោកប្រធានសំណងស៊ីនិមិត្តរូបលោកប្រធានសំណងស៊ីគឺជួលនៅក្នុងបេះដូងប្រជាពលរដ្ឋខ្មែរក្នុងប្រទេសក្រៅប្រទេសជួលទៅដល់ការទទួលស្គាល់ពីអន្តរជាតិទៅទៀតចាដូច្នេះចំពោះយើងវិញយើងយល់ឃើញថាលោកប្រធានសំណងស៊ីមិនបាច់ចាំចូលទៅដល់ការដឹកនាំរបស់គណៈបកទេហើយខ្ញុំសូមជម្រាបទៀតថាការដឹកនាំរបស់គណៈបកសង្គ្រោះជាតិគឺជាការដឹកនាំរួម ตัวใบลูกประเทศมันมีภาษามันเธอเองก็ได้คือยืมมีดอกดำกติเป็นนายยืมกู้สลักชนะก็ยืมก็ได้ถ้าคณะประสังครุชิตเนี่ยนาชีนะดึกน้อมลูกคิดสุเพะดูยืมเรียนให้ทุกข้อยืมกี่ปราดไอ้ดอกเก่งเต๋อเรียนนั้นยืมอยู่บ้านกองหุ่นมาเขยิมดิภาษาคนมายืมเรียนเลยยืมเลยอ๋อชกมาชกคอจะไปดีจะทำสิ่งโดยเกลี่ยไอ้ยังเต๋อสมบัติสมบัติคอยที่ตัวเกลี่ยเต๋อไว้ยืมก่อนมา Thưa chị đã yêu bài này là cây lào, là chóc mới chọc rồi, chóc dễ chọc ấy, mấy chị yêu tổng đẹp.
ប៉ុន្តែយ៉ាងណាក៏ដោយបើទោះបីជាគណៈបក្សសង្គ្រោះជាតិប្រើឬមិនប្រើរូបថតរបស់លោកសោមរង្ស៊ីនេះក្តីក៏លោកសុកអេសាននិងនាំពាក្យគណៈបក្សប្រជាកម្ពុជាបានមើលឃើញថាប្រជាប្រិយភាពរបស់គណៈបក្សសង្គ្រោះជាតិនឹងធ្លាក់ចុះខណៈដែលលោកសោមរង្ស៊ីបានបន្តអំពាវនាវមកពីក្រៅប្រទេសឲ្យប្រជាពលរដ្ឋនិងមិត្តភក្តិរបស់លោកនៅក្នុងប្រទេសកម្ពុជារបស់ឆ្នាំឲ្យគណៈបក្សសង្គ្រោះជាតិនៅឆ្នាំ2017នឹងឆ្
កម្មវិធីនេះសហការអបឋមដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុតឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវេណារីខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ក្រុមហ៊ុនអាកាសចរអ៊ីមរ៉េតអែរឡាញដែលជាក្រុមហ៊ុនអាកាសចរលំដាប់ពិភពលោកមួយបានប្រកាសពីការហោះហើររបស់ខ្លួនពីទីក្រុងឌូបៃនៃប្រទេសអារ៉ាប់រួមមកកាន់ទីក្រុងភ្នំពេញប្រទេសកម្ពុជាដោយនឹងចាប់ផ្ដើមពីខែកក្កដាឆ្នាំ2017នេះតទៅតាមរយៈការប្រកាសពីជើងហោះហើររបស់ក្រុមហ៊ុនអាកាសចរដល់ថ្មីធ្វើឲ្យគេនឹកឃើញថាជើងហោះហើរត្រង់តម្រង់មកប្រទេសកម្ពុជាមានការកើនឡើងជាលំដាប់និងការចំនួនទេសចរផងដែរយ
ជាងហោះហើរនិងហោះហើរត្រង់នៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នមានរហូតដល់33ក្រុមហ៊ុនអាកាសចរនិងបង្កើនចំនួនហោះហើរកាន់តែច្រើនទៅច្រើនទៅក្នុងមួយសប្តាហ៍ វាជាជោគជ័យមួយលើវិស័យអាកាសចរខ្មែរខណៈដែលក្រុមហ៊ុនអាកាសចរខ្មែរក្នុងស្រុកនៅតិចតួចនៅឡើយ ជាការពិតការហោះហើរត្រង់បាននាំមកនូវអត្ថប្រយោជន៍ច្រើនសម្រាប់ប្រទេសកម្ពុជា ពលគឺផ្ដល់ដល់ទេសចរក៏ដូចជាអ្នកដំណើរនៅផលចំណេញគឺពេលវេលានៃការធ្វើដំណើរបង្កើតភាពងាយស្រួលនិងជាជំរើសរបស់ទេសចរមកកាន់ប្រទេសកម្ពុជាជាការក៏សម្គាល់ចាប់តាំងពីកម្ពុជាមានការហោះហើរត្រង់ពីបរទេសចំនួននៃភ្ញៀវទេសចរដែលចូលមកទស្សនាក្នុងប្រទេសកម្ពុជាមានការកើនឡើងច្រើនកាលពីឆ្នាំ 2016 ភ្ញៀវទេសចរបរទេសដែលចូលមកក្នុងប្រទេសកម្ពុជាមានប្រមាណជា 5 លាននាក់គឺមានការកើនឡើង 5% ធៀបទៅនឹងឆ្នាំ 2015 ជាមួយគ្នានោះរដ្ឋាភិបាលកម្ពុជាក៏មានការតាំងចិត្តដែរថានឹងប្រឹងប្រែងប្រមែប្រមូលទេសចរឲ្យបាន 7 លាននាក់នៅឆ្នាំ 2020 ខាងមុខ តាមរយៈកំណើនភ្ញៀវទេសចរនេះការហោះហើរត្រង់តាមផ្លូវអាកាសបានដើរតួនាទីសំខាន់នៅក្នុងវឌ្ឍនភាពនៃវិស័យទេសចរទាំងនេះគឺជាការប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាបន្ទាប់ពីគោលនយោបាយបើកចំហជើងមេឃទទួលបានលទ្ធផលជាវិជ្ជមាន ក៏ប៉ុន្តែដើម្បីរក្សាបាននៅមោទនភាពនិងកំណើនលើវិស័យទេសចរនេះសំណួរសួរថាតើប្រទេសកម្ពុជាបានត្រៀមខ្លួនគ្រប់គ្រាន់ហើយឬនៅជាការកត់សម្គាល់កម្ពុជានៅមានកង្វះខាតនៅឡើយក្នុងការត្រៀមទទួលនិងទាក់ទាញបេះដូងទេសចរឲ្យស្នាក់នៅចាយលុយក្នុងរាជាណាចក្រមួយនេះរយៈពេលយូរ នោះគឺត្រូវមានការកែសម្រួលសុវត្ថិភាពក្នុងការដឹកជញ្ជូនស្នាក់នៅម្ហូបអាហារនិងកន្លែងកំសាន្តលំដាប់អន្តរជាតិផងដែរនៅទីក្រុងភ្នំពេញក្រៅពីសារមន្ទីរជាតិព្រះបរមរាជវាំងសារមន្ទីរប្រឡាយពូជសាសន៍មិនមានទីកំសាន្តណាមួយដូចជាភូមិវប្បធម៌ជាដើមដែលជាការបង្កើតថ្មីសម្រាប់ភ្ញៀវទេសចរចូលទៅលេងដោយជក់ចិត្តនិងចាយលុយរបស់ពួកគេ ចលនាភូមិមួយផលិតផលមួយដែលជាកន្លែងបង្ហាញនៅអត្តសញ្ញាណផលិតផលរបស់ខ្មែរក៏មិនមានដែរទាក់ទងទៅនឹងបញ្ហាអនាម័យបរិស្ថាននៅតំបន់លំហែកំសាន្តទីសោតគេតែងសង្កល់ឃើញថាកន្លែងណាដែលមានការអភិវឌ្ឍទេសចរកន្លែងនោះរងការរិះគន់ពីការបំផ្លាញបរិស្ថាន បំផ្លាញដោយសារភាពកក្រិចប្រឡូកប្រឡាក់ដោយជនអនាថាមានក្លិនមិនល្អបង្កឡើងដោយការបន្ទោបង់ដូចជាតាមមាត់ទន្លេមុខព្រះបរមរាជវាំងជាដើមកង្វះខាតសោភ័ណភាពជាទូទៅសួនច្បារលម្អដោយផ្កាផ្លូវតូចចង្អៀត
ចរាចរគ្មានសណ្ដាប់ធ្នាប់បានជាអតិពលយ៉ាងខ្លាំងដល់ភ្ញៀវទេសចរការកាប់កោតម្លៃនៅតាមរមណីយដ្ឋានមួយចំនួនជាពិសេសលើតម្លៃអាហារក៏ជាការបង្ហាញនៅភាពមិនស្មោះត្រង់ក្នុងការរក្សាបាននិរន្តរភាពភ្ញៀវទេសចរដែលជាប្រភពចំណូលដ៏ធំរបស់ប្រទេសមួយក្នុងចំណោមប្រភពចំណូលដ៏ចម្បងនានារួមមានវិស័យកាត់ដេរសំណង់ជាដើម ងាកទៅមើលបញ្ហាសុវត្ថិភាពនិងសន្តិសុខវិញចំណុចទាំងពីរនេះមានភាពចម្បងជាខ្លាំងក្នុងការធានាបាននូវការជឿទុកចិត្តពីភ្ញៀវទេសចរជុំវិញបញ្ហាសុវត្ថិភាពជាការកត់សម្គាល់តាមតំបន់កំសាន្តមួយចំនួនទាំងនៅក្នុងទីក្រុងនិងនៅតាមបណ្ដាខេត្តមិនមានភ្នាក់ងារចាំណែនាំឬក៏ដាក់ស្លាកសម្គាល់ពីកន្លែងគ្រោះថ្នាក់ឬកន្លែងហាមឃាត់អ្វីទេ រីឯបញ្ហាសន្តិសុខវិញកន្លងមកតែងមានបាតុភាពចោលលួចចោលឆក់និងសកម្មភាពមិនល្អមួយចំនួនទៀតទៅលើភ្ញៀវទេសចរជាពិសេសនៅតំបន់ទេសចរសំខាន់ៗនិងនៅតំបន់មាត់សមុទ្របញ្ហាចោរកម្មទទួលស្គាល់ថាប្រទេសណាក៏មានដែរតែក៏មិនត្រូវប្រហែសទេព្រោះថាវាបង្ហាញនៅរូបភាពមិនល្អទៅកាន់ពិភពលោកដែលអាចធ្វើឲ្យប៉ះពាល់ចំបងដល់វិស័យទេសចររបស់ប្រទេស ដូច្នេះការហោះហើរត្រង់ជានយោបាយទេសចរមួយដែលមានគុណសម្បត្តិក៏ប៉ុន្តែមិនគ្រប់គ្រាន់ទេគប្បីធ្វើឲ្យសេវាទេសចរដូចបានរៀបរាប់ខាងលើឲ្យមានគុណភាពផងដែរទស្សនៈព្រឹត្តិការណ៍ពិភពលោក ការជាសមាជិកក្នុងត្រកូលអ្នកកាន់អំណាចនៅកូរ៉េខាងជើងពិតជាភ័ព្វល្អនិងមានអភិឯកសិទ្ធខ្ពស់ណាស់ក៏ប៉ុន្តែទន្ទឹមនឹងសំណាងដ៏ខ្ពស់នោះក៏មានសមាជិកគ្រួសារជាច្រើនអ្នកផ្សេងទៀតត្រូវបានប្រឡះចេញមិនឲ្យរស់រៀនក្បែរបែកមេសាខាជាត្រកូលគ្រួសារដ៏ធំឡើយការកំចាត់គ្នាក្នុងត្រកូលដែលបង្ហាញថាកើតក្នុងត្រកូលគឹមក៏ជាការប្រឈមនឹងគ្រោះហានិភ័យខ្លាំងដែរសូមស្ដាប់អៀងសុកមិញ គិតកម្មសម្រាប់លោកគីមចុងណាំបងប្រុសម្ដាយទីតៃរបស់លោកប្រមុខគីមចុងអ៊ុនកាលពីថ្ងៃទី13កុម្ភៈនៅកូឡាឡាំពួរត្រូវបានសេអ៊ូលចាត់ទុកជាស្នាដៃរបស់ព្យុងយ៉ាងប្រសិនបើកូរ៉េខាងជើងពិតជានៅពីក្រោយគិតកម្មនេះមែននោះកូនចៅត្រកូលគីមផ្សេងទៀតគួរតែព្រួយបារម្ភនិងអាវយុវជីវិតរបស់ខ្លួនហើយហើយគីមចុងអ៊ុនផ្ទាល់ក៏ត្រូវតែភ័យខ្លួនដែរពីព្រោះជាមួយនឹងការដឹកនាំបែបផ្ដាច់ការគីមចុងអ៊ុនអិ
ដែលបច្ចុប្បន្នបានក្លាយទៅជាអ្នកជំនាញស្ដីអំពីកិច្ចការកូរ៉េខាងជើងម្នាក់ដែលបច្ចុប្បន្នបានក្លាយទៅជាអ្នកជំនាញស្ដីអំពីកិច្ចការកូរ៉េខាងជើងប្រចាំទីក្រុងសេអ៊ូលក៏ប៉ុន្តែនៅក្នុងដំណាក់កាលជាក់ស្ដែងពេលនេះមនុស្សដំបូងគេបង្អស់ដែលត្រូវព្រួយបារម្ភខ្លាំងគឺកូនប្រុសរបស់លោកគីមជុងណាមដែលមានឈ្មោះថាគីមហាសុលដែលបើគិតពីការបន្តត្រកូលគឺជាគូប្រជែងដ៏សំខាន់បំផុតរបស់គីមជុងអ៊ុនពេលនេះគី
ហើយមិនដឹងថាសពថ្ងៃនេះហាន់សុលដែលមានអាយុ21ឆ្នាំធ្លាប់សិក្សានៅបូស្នីនិងនៅសាលាវិទ្យាសាស្ត្រនយោបាយបារាំងស្យ៉ង់ពូទីក្រុងប៉ារីសរស់នៅទីណាទេតែគ្រួសារគាត់បានមករស់នៅជាយូរណាស់មកហើយទៅលើទឹកដីចិនម៉ាកាវ អ្នកវិភាគជំនាញកូរ៉េខាងជើងខ្លះយល់ថាចិនការពារគ្រួសារគីមជុងណាំនេះខ្លាំងណាស់ក្នុងគំនិតតែមួយថាអាចជាអ្នកបន្តតំណែងពីគុំជុំអ៊ុននៅក្នុងករណីបើមានអ្វីកើតឡើងចិនការពារគីមជុងណាំនឹងកូនចៅការនេះធ្វើឲ្យប្រមុខគីមជុងអ៊ុនកាន់តែស្អប់ខ្ពើមបងខ្លាំងថែមទៀតគីមជុងណាំកូនប្រុសច្បងរបស់គីមជុងអ៊ីលធ្លាប់ត្រូវបានគេប្រមាថមើលឃើញថាជាអ្នកត្រូវបន្តតំណែងពីឪពុក នឹងទំនងជាបានសារបងសុំសិទ្ធិជ្រកកៅនយោបាយនៅកូរ៉េខាងត្បូងឬកងសហរដ្ឋអាមេរិកផងដែលភ្យុងយ៉ាងពិតជានឹងមិនអាចអនុគ្រោះបានឡើយកាលពីទី3ឆ្នាំមុននេះទៀតគីមជុងណាំធ្លាប់បានរិះគន់របបភ្យុងយ៉ាងទៅកាន់អ្នកកសែតបរទេសឯចំណែកគីមហាងសុលជាកូនប្រុសក៏ធ្លាប់បានផ្ដល់បទសម្ភាសន៍ឲ្យទូរទស្សន៍ហ្វាំងឡុងជាភាសាអង់គ្លេសថាគីមជុងអ៊ុនជាឪពុកមាសជាមនុស្សដាច់ការហើយ ឪពុកលោកវិញមិនចាប់អារម្មណ៍នឹងនយោបាយទេតែរូបលោកផ្ទាល់ចង់ទៅជួយពលរដ្ឋណាស់និងស្រមៃចង់ត្រឡប់ទៅប្រទេសកំណើតវិញដើម្បីបានជួយសម្រួលជីវិតប្រជាជនក្រោយបទសម្ភាសន៍នេះលោកគីមហាន់សុលបានបាត់មុខសង្រ្គាមលាក់ខ្លួនឈឹងតែពេលនេះមានគេធ្វើឃាតឪពុកគីមហាន់សុលនៅចេញមុខរិះគន់របស់ភ្យុងយ៉ាងជាថ្មីគីមហាន់សុលនឹងយ៉ាងច្បាស់ណាស់ថាអាយុជីវិតរបស់ខ្លួនក៏រងការគំរាមកំហែងដែរ ក៏ប៉ុន្តែឃាតកម្មសម្លាប់គីមជុងណាំមិនមែនជាករណីដំបូងនៅក្នុងត្រកូលគីមឡើយ
ឪពុកមេថ្លៃដែលជាអ្នកចិញ្ចឹមបីបាច់គីមចុងអ៊ុនលោកចង់សុងថៃក៏ត្រូវបានតុលាការកាត់ទោសប្រហារជីវិតកាលពីខែធ្នូឆ្នាំ2013ពីបទក្បត់នឹងពុករលួយហើយលោកចង់សុងថៃនេះក៏ធ្លាប់ការពារនឹងលួយឧបត្ថម្ភថវិកាដល់គីមចុងណាមពេលរស់នៅប្រទេសចិនដែរ ในชั้นมวยปลอมประมวยรอยกายสปรัมปีจีดอนมวยระบอกกิมจูนามันเนี่ยเธอคิดตะโกปีเนี่ยเวสำหรับเนื้อหมกเตะแต่มาดองนี่ตีกรงเซอุลก็พรุ่งแต่บานดักล้วนมกุเรคันตะบงหนึ่งสอเซเซเพลลงอัดอัมปีจวดไอกิจุนในตะโกกิมสมาชิกครัวซาตะโกกิมได้มันแม่นเชื่อครัวชนะมันแม่นที่เนี่ยอาจประเชียงอำนาจบ้านเธอบรรจุนเตอร์เอารู้ในชงายปีศรอก กิมชงอิลอายุ68ปีชั้นเจี๊ยบโอนโปรเฟอร์บอลโลกกิมจุงอิลหนึ่งจีอปุกเมียร์บอกกิมจุงอุนรู้นั่นแต่บอร์เตเต้ขนงระยะเป้30ชั่นจงกลายนี้โลกก็ทลอบตระบานเกกะทาอาจีเนสนองดำไนมันเนี่ยปีบองปลอดได้หายปัจจุบันนี้โลกคือจีไออาเกะรัตตุประจำซาเทระนาโรเชกก็ปันแต่ส้มก้มหนีเย่อัมปีชมุนีอัลซ์โดนาฮีนรอบอันโอกเอิร์นจีมวยนักกิมชงอิลคือปัจจัยประทอยประธานเปิดหาย กิมจงอุนมีบองพร้อมมาเนี่ยบองการมาเนี่ยเตี้ยอายุ33ชั่นมาได้จมวยขี้ชุมวัฒน์จงชอลได้รุ่นเนิร์กบอร์เตได้เกตเตอร์แต่สควอลมุกโกนพร้อมมาเนี่ยนี้ในชั่นปีปอนดับรัมก็ปันแต่กิมจงชอลรุ่นนี้เตะคล้วนคราวกาคลอมืออัดได้ประปรดเครื่องสระวังหนึ่งมิ้นรุกจัดจีบองพร้อมแมนก็ปันแต่ขมิ้นทั้งไงโจประโลกนโยบายเต อดัตมันไตรตูดกเรคางเจิ้งประจำตีกรองลงเติบไตคลุนเตอร์กเรคางตะโบงบานอาอาบากิมจุงชอลการขนงตะโกทอมดาเกอไอคลายจีเนปเพลงกีตาดอลละใบเดสนะซาโปดมินตากระสายดับบันเจิ้งสายสำหรับเปิดไข่ปุ่นนี้ปะดาวจีสำคัญลือประเทศเรื่องเอาไว้คล้ายยังสนับสนุนมิซาริกาจิตไว กษัตริย์แคนเบอร์เรียดลีนในทั้งไงนี้บรรจับอารมณ์ตะลือคณะปะสังครูจีดกษัตริย์บรรดาจำนองจึงเนยตุ่มป้อมุกถาปะสังครูจีดประดัญญาบรรโตต่อตั้งบรรโตปีเตอร์ซัวสกตุกสกามจุนจอบปุ่นตเนกีออมจมูรูเพียบลูกชายมูสกหัวดำนางรีคณะปะสังครูจีดได้ดึกน้อมกรมการเงียเตอร์ปุ่นตเนกีเปรย์ซอกษัตริย์บรรเรกาธา มวยไทยบรรทออพิรอดสเพียกรุบกรองได้ขณะปะปรอจีจุนกัมพูชีบานวัชนาทอนุมัติฉบับได้อนุญาตเอารัฐบาลอาสกรรมเพียวระบบกู้ประเจนนโยบายจะเติมเตือนการประพฤติบอลเมืองเนียเนียได้มันเมียนใจฉบับนู้ดำเนินการปะสังครูจีดบานเตอร์ซัวสกตุกสกรรมจุนจบปุ่นตเนกีให้บรรทออพิรัญญาทำมันคล้ายกากรมเรียมกรมให้ทำไมนูลาย ทลายในทางการปนตเนกีเปรย์ซอลูกชายมูสกหัวบานเลือกหลังท้าสกรรมจุนแตงนี้มันบานบัดบองจมเนื้อเจ็ดนั่งได้สังคมดาวซาแต่การเรียนแลนปีดมไหนระบบลูกซอมแรงสีได้จีอาดัดโปรตีนขณะปะสังกรุจินุเตกูบัญชีพองได้ท้าการซัวสกตุกการปิดงานมิสมัยลูกคำสุขามันบานโจรวมจอดแต่ซัวสกตุกโดยซอมไม่ดองหลายดาซาแต่ลูกบานจอบโรเวอร์ประจุมจมุ่ยมันไตรตูดนิบตามกาอาอังระบบกษัตริย์แคนเบอร์เรียดาลี ดาลายพนมเป็นปอเวงรุงทมจึงเกี่ยวบอกล้วนคือคอนเฟอเรนท์ประสิทธิภาพการเงียสถาบันรอดสเพียบานทะเลจอมันเบียนรูเพียบนามวยออมประทีนบอกนินุเตกระสายบันเรกาธาองค์การคอนเฟอเรนท์บันโรคืนท้าประสิทธิภาพการเงียระบอกรอดสเพียบานทะเลจอดาวกรมดำนางเรียมาเตะเพียจรานในขณะปะการอำนาจเมียนการรุมลุบมเปลี่ยนตะลึกดำนางเรียปะประชังอัสรอเปลี่ยนจมูกคะแนนที่พองได้ กรมดำนางเรียปะประชังกบาลจอมมูลฐานจราจึงกรมดำนางเรียปะประชิจุนกัมพูชีโรโฮตลอดเจ็ดปีดองในขนงระบายการบอกองค์การคอนเฟรดได้บานฟุกกาองเกตรอดสเพียหนึ่งสกรรมเพียบจอมมูลฐานระบอกดำนางเรียในขนงชนามติใบในนิติการที่พรำคือกระจับตังปีแค่วิจิกาชนามปีปอนดับพรำโรโฮตลอดชนามปีปอนดับประมวย กษัตริย์พนมเป็นเพราะบ้านบรรทออริกาธาดำนางเรียจำนวนประมาณมวยป้อนประมาณร้อยเนี้ยจราจึงชนะมุ่นได้ในขนงลูกเมียนดำนางเรียมร้อยปีรูปบ้านจอดทุกสกรรมเพียบมูลฐานดาวดำนางเรียขณะปะโปรยจีจุนคัมพูชีเมียนจำนวน50ประมวยรูปได้บ้านจอดตะการมูลฐานจำนวนประมวยร้อยดอกประมาณปีเลิกขณะได้ดำนางเรียสายสปรามรูประบอกขณะปะสังครูจีด บ้านจอมูลฐานต่อดอมวยป้อนมวยร้อยแปดสิบบุญเลิกกระแสพนมเป็นป๊อบ้านดอกสรองแนววิเพียลามงไฮมวยบัญชาท้ากัมพูชีคือกัมพูชพูตโรคการดังน้อมแบบระบบประหลาดกาดาซาตายเอาไว้ไว้ตรากาฟูเตอร์ตามบัญชีระบบมรุมเนะขณะได้รอดทับิบาของปุงฟูจิบับดับใบรุมลีขณะปะแทมเจ็ดพอง จำพวกกษัตริย์ขมายแทนเป็นเรื่องสกรรมเพียบระบบรอดสเพียทะเลจอนุก็บานคลายแต่จีตมปอมมุกระบบคลุ่นผ่องได้ปนตายมันแมนจีเรื่องทุ่มหรือเต
រឿងធំរបស់កសែតខ្មែរថែមនៅថ្ងៃនេះគឺគណៈបញ្ញយោបាយចុះបញ្ជីរួចចំនួន 45 ដែលនៅក្នុងនោះគណៈបកចំនួន12បានកំពុងជាប់បណ្ដឹងនៅតុលាការដោយគណៈបកភិជាច្រើនគឺពុំបានបំពេញកាតព្វកិច្ចធ្វើរបាយការណ៍សកម្មភាពប្រចាំឆ្នាំឲ្យបានទៀងទាត់ដាក់ទៅកាន់ក្រសួងទៅតាមការកំណត់នៅក្នុងច្បាប់ស្ដីពីគណៈបកនយោបាយនោះទេអ្នកនាំពាក្យក្រសួងហាផ្ទៃលោកខៀវសុភ័ក្របានប្រាប់ផ្នែកថែមថាការដែលក្រសួងហាផ្ទៃបានដាក់ពាក្យបណ្ដឹងទៅកាន់តុលាការប្តឹងគណៈបកនយោបាយទាំងដល់ពីនេះគឺដោយសារតែពួកគេពុំប
ជាមួយរូបភាពអាជីវករលក់ការទូរស័ព្ទទៅឲ្យអធិថិជនកាសែតបានរាយការណ៍ថាប្រធាននាយកដ្ឋានប្រឆាំងបលល្មើសបច្ចេកវិទ្យានៃអគ្គសនងការនគរបាលជាតិបានប្រកាសទៅវិធានការផ្លូវច្បាប់យ៉ាងតឹងរ៉ឹងចំពោះជនទាំងឡាយណាដែលនៅតែបន្តលួចលក់ការទូរស័ព្ទទៅឲ្យប្រជាពលរដ្ឋដោយមិនយកអត្តសញ្ញាណប័ណ្ណទៀតយើងបានបញ្ចប់ទស្សនៈសារព័ត៌មាននៅថ្ងៃនេះជាមួយនឹងកាសែតកម្ពុជាថ្មីកាសែតបានដាក់ចំណងជើងពីរជួរនៅ
ការប្រុងប្រយ័ត្នចំពោះអាជីវកម្មពពុះចំនួនអមជាមួយរូបភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងសន្ទរកថាកសាតបានរាយការណ៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យស្ត្រីខ្មែរទាំងអស់ឲ្យមានការប្រុងប្រយ័ត្នចំពោះសំណើសុំពពុះពីបរទេសដែលអាចជាការបំរើផលប្រយោជន៍បដូរសេរីរាងដែលជាបញ្ហាគ្រោះថ្នាក់ធំបំផុតការអំពាវនាវរបស់ប្រមុខរដ្ឋាភិបាលនេះ គឺធ្វើឡើងនៅពេលដែលមានជនបរទេសលួចធ្វើអាជីវកម្មលើស្ត្រីខ្មែរដោយពពុះចំនួនលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុយើងខ្ញុំសូមអរគុណដល់រូសាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំស្រីសុភ័ក្រនិងសហការីវិទ្យុបារ